الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم من المؤمنين رجال صدقوا ما عاهدوا الله عليه فمنهم من قضى نحبه ومنهم من ينتظر وما بدلوا تبديلا ليجزي الله الصادقين بصدقهم ويعذب المنافقين إن شاء أو يتوب عليهم إن الله كان غفورا رحيما تقرأ تفسير القرآن لسنخايب لكنا سورة الأحزاب ในครั้งยุบนี้ยังจะประดามปีอายัดที่มุขใบอัลลอฮ์ทรงละบานิมันตูธามินัลมุมินีนาริจาลุซาดะกูมาอาฮัดุลลอฮ์อะลัยฮ์มินิธานในครั้งชุมนาวนะดามินอิมันชุบุอัลลอฮ์ซุบฮานะฮูวะตะอาลามินบะรอห์จิชรานดาลผู้กอดจิเชะนังอนุวัตตามเอาไว้ดาลผู้กอดบาสัญญาชุมวยนังอัลลอฮ์ซุบฮานะฮูวะตะอาลาفمنهم من قضى نحبه ومنهم من ينتظر ในขณะชุมนาวเนี่ยดัลมิดอิมานุเนี่ยคลาคือตรัยตะตูลมรณะภีบในขณะสมรภูมิให้เนี่ยคลาที่รงชำกาตะตูลมรณะภีบในสมรภูมิหรือก็ตะตูลใจชุมเนี่ยวะมาบัดดาลูตับดีละให้ผู้กอดมันฝึกกาคลาคโดเนื้อไว้ดัลผู้กอดลอบสัญญาพิมุนุติจะในขณะอัยันอัลลอฮฺสลาบะมุชีอะปีสตันนภีบรบเนี่ยดัลมินอิมันจุบุอัลลอฮฺสุบฮานุตะเลปีภีบปัดประกอบรบผู้กอดในขณะการสัญญาชิมวยนั่งอัลลอฮฺสุบฮานุตะเลในมุนเปสุนครีมักดาลเนี่ยดัลมินอิมันจุบุอัลลอฮฺสุลาผู้กอดคือสัญญานั่งอัลลอฮฺสุลาตั้งเจตหาประสันบาผู้กอดเตรบานอัลลอฮฺสุลากัตราอัยจูบสตรีในสมรภูมิผู้กอดนังต่อสู้ประโยชน์ประชางนังสตรีดาวมันรถกิจสมรภูมินุติดาวมันรถกิจชาวนบีมุฮัมมัดสัลลัลลอฮุอะลัยฮิสสลามนุติหายประสันว่าผู้กอดจิวปฏิหารนังเบลาผู้กอดนิมิตข้าอัตมุตสถานเพียรว่าผู้กอดนี้คือตุยปีมุนาฟิกตุยปีเนี่ยปุตตบทต่างหลายเนี่ยปุตตบทต่างหลายมุนาฟิกต่างหลายผู้กอดสัญญาหนึ่งอัลลอฮ์สุลาดุคณีสัญญาหนึ่งนบีดุคณีปัตตานิเพดานมีนไฮกาคาลาคือผู้กอดรถชาวนบีรถชาวนาดามินอิมันให้ผู้กอดกบัดกาสัญญาบกอดจึงบูอัลลอฮ์สุภาโนตะเลเชื่ออัลลอฮ์ปัจจัยพิสตันเพียรบอนนาดามินอิมันเปิดประกอดคือผู้กอดอนุวัตตามเอาไว้ดันผู้กอดทบังสัญญาหนึ่งอัลลอฮ์สุลเลอมีกาอัตมุดหนึ่งเพศได้ชิวประเทศหนึ่งบาลับเซมซิงฮาลาปราบท่าฟามินฮุมมันกอดนะฮ์บะฮูในขณะจุ่มน้ำเนี่ยดันมีนอิมันคลาคอดตรีสลับในสมรภูมิอัลลอฮ์สมุลาจื้อเรือคอดเอาคอดคลายเตยจีเนี่ยสลับดำไปบุปผาอัลลอฮ์สุบฮานุตะเลวิธาคอดจีเนี่ยสลับสหิตสลับดำไปบุปผาอัลลอฮ์สุบฮานุตะเลในสมรภูมิวะมินฮุมมัยยันตะซิรให้ในขณะจุ่มน้ำเนี่ยดันมีนอิมันเนี่ยคลาคอดรงจำเปล่ากาซาลบองรบอัลลอฮ์สุลามักดอลคือกอดอายตัวเชยชิมนาในสมรภูมิหรือก็กอดอายสลับสบีลิลลาห์ในสมรภูมิจึงจะบวชในอิสลามการประยุทธ์ประชังในสตรีในสมรภูมิและตะพอลคือสไตล์อ้อสำหรับผู้กอดบางผู้กอดสลับในสมรภูมิผู้กอดตัวบ้านเชยชิมนาได้สุรเกอร์ว่าอัลลอฮฺสุบฮานุตะเลจึงการสลับสบีลิลลาห์คือจิกาสลับละอ้อในขนมศาสนาอิสลามหรือว่ายิ่งอัลลอฮฺสุลาอภัยโตเอาแต่อ้อบาปแก้วรับกอดเลือกในตาบุญนอลได้กอดจึงแปะแนวตะไบปนอจึงในบาปแก้มเซงคืออัลลอฮฺสุลาอภัยโตให้กอดต่างอ้อให้กอดนั่งตะตุลบ้านกาตอบสนองพี่อัลลอฮฺสุลาได้ทางสู้จึงการสลับ
ប្រសិនបើអល់ឡោះសម្លាកត់ត្រាឲ្យគាត់ស្លាប់នៅសមរភូមិវាជាជ័យជំនះសម្រាប់គាត់គឺជ័យជំនះក្នុងការរួចផុតពីអាដាបអល់ឡោះសម្លាជ័យជំនះក្នុងការទទួលបានឋានសួគ៌របស់អល់ឡោះសុផានុតាឡាប៉ុន្តែប្រសិនបើគាត់អត់ស្លាប់នៅសមរភូមិអល់ឡោះសម្លាកត់ត្រាឲ្យគាត់ទទួលជ័យជំនះនៅក្នុងទុនយាវាក៏ជាប្រការល្អសម្រាប់គាត់គាត់ទទួលបានផលបុណ្យធំធេងពីអល់ឡោះសុផានុតាឡាដោយការតាំងចិត្តពិតប្រាកដរបស់គាត់អនុវត្តតាមបទបញ្ជារបស់អល់ឡោះសុបហានុតាឡាហើយគាត់ក៏ទទួលបានទ្រព្យជ័យភ័ណ្ឌពីសមរភូមិនោះអញ្ចឹងលទ្ធផល2នឹងសម្រាប់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានុតាឡាគឺសត្វតែល្អនៅក្នុងសមរភូមិគឺឈ្នះយើងទទួលបានទ្រព្យជ័យភ័ណ្ឌហើយបើបរាជ័យស្លាប់គឺយើងទទួលបានការតបស្នងដ៏ល្អប្រសើរពីអល់ឡោះសុបហានុតាឡាគឺការអភ័យទោសហើយនឹងសូរ្យការបស់អល់ឡោះសុបហានុតាឡាអញ្ចឹងអ្នកដែលមានអ៊ីម៉ានគាត់មានក្តីប្រាថ្នាគាត់មានក្តីប្រាថ្នាចង់ទទួលបានការតបស្នងដ៏ល្អប្រសើរនេះអញ្ចឹងបើអ្នកខ្លះគាត់ធ្លាប់បានមានប្រសាសន៍ទៅកាន់នប៊ីក្នុងចំណោមសាហាបាត់ដោយសារគាត់បានចូលរួមសមរភូមិខ្លះជាមួយនប៊ីហើយគាត់ថាបើសិនបើគាត់មានឱកាសដូចអ្នកផ្សេងដែលបានចូលរួមសមរភូមិជាមួយនប៊ីគឺគាត់នឹងប្រយុទ្ធប្រឆាំងនឹងសត្រូវដូចជាអ្នកដែលបានចូលរួមនោះដែរអញ្ចឹងនប៊ីពេលខ្លះនៅក្នុងដំណើររបស់គាត់ទៅកាន់សមរភូមិគាត់ថាមានអ្នកខ្លះនៅមឌីណាគាត់ទទួលបានផលបុណ្យដូចពួកយើងដែលកំពុងធ្វើដំណើរនេះដែររាល់ចលងដែលយើងឆ្លងកាត់រាល់ឧបសគ្គដែលយើងឆ្លងកាត់ដែលយើងទទួលបានប៉ះឡាពីអល់ឡោះសុលាមានអ្នកនៅមឌីណាខ្លះក៏ទទួលបានផលបុណ្យនោះដែរមូលហេតុដែលពួកគាត់មិនអាចចាក់ចេញបានគឺដោយសារអ៊ូហ្សូរនៅខ្លះចាស់ជរាមិនអាចចេញកើតនៅខ្លះមានជំងឺមិនអាចចេញជាមួយនបីកើតហើយនៅខ្លះទៀតគាត់មានមូលហេតុចាំបាច់ដែលមិនអាចចេញកើតក្រៅពីនោះអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានុតាឡាគឺពួកគាត់តាំងចិត្តពិតប្រាកដក្នុងការប្រយុទ្ធប្រឆាំងនឹងសត្រូវប្រសិនបើអល់ឡោះសុបហានុតាឡាក៏ត្រាឲ្យពួកគាត់ជួបនឹងសត្រូវនៅសមរភូមិមានន័យថាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានុតាឡាមិនមែនជាមនុស្សកំសាខ្លាចសត្រូវនោះទេព្រោះលទ្ធផលយ៉ាងណានៅសមរភូមិគឺសុទ្ធតែល្អសម្រាប់គាត់ឈ្នះឬក៏ស្លាប់សាប៊ីលីឡាទាំងពីរនេះគឺសុទ្ធតែល្អប្រសើរសម្រាប់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុលាប៉ុន្តែមូណាហ្វិកដែលយើងបានសិក្សាកាលពីអាយត្តមុនពួកគាត់ពេលដែលឃើញសត្រូវយ៉ាងម៉េចស្រន់ស្រោពួកគាត់រលាស់ដើម្បីគេចវេះពីសមរភូមិដើម្បីបុព្វហេតុអល់ឡោះសុផានុតាឡាដោយមានហេតុផលផ្សេងៗដែលពួកគាត់យកមកប៉ុន្តែស្ថានភាពរបស់ពួកគាត់គឺត្រូវបានអល់ឡោះសុលាបកអក្រាតទុយពីអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុផានុតាឡាអល់ឡោះប្រាប់ថាវម៉ាបដលូតាប់ទីឡាហើយពួកគេមិនបានផ្លាស់ប្ដូរនៅអ្វីដែលពួកគេបានសន្យារួចនោះទេអញ្ចឹងមានន័យថានិយាយយ៉ាងម៉េចគឺធ្វើដូច្នោះសន្យាយ៉ាងម៉េចគឺធ្វើដូច្នោះនេះជាសិផាររបស់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុផានុតាឡាហើយយើងឃើញថាអ្នកដែលជួយគាំទ្រនិងផ្សព្វផ្សាយលើកដំកើងសាសនារបស់អល់ឡោះសុលាពុទ្ធប្រកាសគឺអ្នកដែលមានអ៊ីម៉ានពុទ្ធប្រកាសជាមួយអល់ឡោះសុលាអ្នកដែលការពារសាសនាពុទ្ធប្រកាសរបស់អល់ឡោះសុលាគឺអ្នកដែលមានអ៊ីម៉ានពុទ្ធប្រកាសជាមួយអល់ឡោះសុលាចំណែកមូណាហ្វិកទាំងឡាយដែលរស់នៅក្នុងចំណោមអ្នកអ៊ីស្លាមបង្ហាញរូបភាពខាងក្រៅជាអ្នកអ៊ីស្លាមគាត់មានតែជាអ្នកបន្តុចបង្អាក់រាល់សកម្មភាពរីកចម្រើនរបស់អ៊ីស្លាមរាល់សកម្មភាពផ្សព្វផ្សាយសាសនាត្រឹមត្រូវពីអល់ឡោះសុបហានុតាឡាគាត់មិនត្រឹមតែមិនជួយប៉ុន្តែគាត់ជាអ្នកបន្តុចបង្អាក់ប៉ុន្តែនៅពេលដែលអ្នកអ៊ីស្លាមទទួលជ័យជំនះគាត់មានការស្ដាយក្រោយហើយគាត់មកបង្ហាញថាគាត់នៅជាមួយអ្នកអ៊ីស្លាមដែរប៉ុន្តែនៅពេលដែលអ្នកអ៊ីស្លាមបរាជ័យគាត់ថាម៉េចគាត់ថាឃើញអត់អត់ស្ដាប់តាមគាត់គឺអញ្ចឹងមានន័យថាជំហររបស់គាត់គឺមិនពិតប្រាកដទេអ្នកមូណាហ្វិកហើយយើងក៏រំពឹងថាគាត់ជួយយើងពិតប្រាកដនៅក្នុងកាលៈទេសៈដែលអ្នកអ៊ីស្លាមជួបប្រទះនឹងស្ថានភាពលំបាកមូណាហ្វិកគឺគាត់នឹងយករួចខ្លួនប៉ុន្តែអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសុលាគេនឹងមិនផ្លាស់ប្ដូរអ្វីដែលគេសន្យានឹងអល់ឡោះសុបហានុតាឡានោះទេអល់ឡោះបានមានបន្ទូលថាលីយ៉ាជាស៊ីអល់ឡោះអស់សាឌីកីនប៊ីស៊ីឌីកីហ៊ីមវយូអាឌីបលមូណាហ្វិកីនអ៊ីនសាអូយាទូបអាឡៃហ៊ីមអ៊ីនអល់ឡោះកានហ្គាហ្វូរ៉ានរ៉ាហ៊ីមាដើម្បីអល់ឡោះសុលាតបស្នងអ្នកដែលទៀងត្រង់ទាំងឡាយចំពោះភាពទៀងត្រង់របស់ពួកគេមានន័យថាអ្នកដែលក៏សន្យានឹងអល់ឡោះសុលាអនុវត្តតាមការសន្យាអល់ឡោះសុលានឹងតបស្នងល្អប្រសើរដល់ពួកគេឋានសួគ៌ដែលអល់ឡោះសុលារៀបចំសម្រាប់ពួកគេ
chay chumne da Allah subhanahu wa ta'ala sanjay bo phu ke nang mak dal hai Allah prab tha Allah nang da azab da ton kam chibu ne ko to bot teng lai pasan ba Allah subhanahu wa ta'ala chang mini tha Allah subhanahu wa ta'ala da azab munafiq teng lai pasan ba Allah subhanahu wa ta'ala chang ឬក៏ Allah Subhanahu tatua yo ka taubat របស់ពួកគេបើពួកគេ taubat ទៅជាមួយ Allah Subhanahu tatua ពិតប្រកប Inna Allah kana ghafurar rahima ពិតប្រកប Allah Subhanahu tatua គឺជាអ្នកដែលអភ័យទោសហើយនឹងអាណិតស្រឡាញ់បំផុតនេះឃើញថានេះជារ៉ាហ្មាត់ពី Allah Subhanahu tatua នៅតែបើទ្វារ taubat សម្រាប់អ្នកដែលធ្វើខុសទាំងឡាយសូម្បីតែអ្នក munafiq សូម្បីតែអ្នក kafir សូម្បីតែអ្នកធ្វើ syirik ជាមួយ Allah Subhanahu tatuaដរាបណាគាត់មិនតល់ដល់លង្ហើមចុងក្រោយនៃជីវិតរបស់គាត់ដរាបណាថ្ងៃមិនតល់រះពីទិសខាងលិចអាឡោះសូឡានៅទទួលយកតោបាត់របស់គាត់ប្រសិនបើពួកគាត់តោបាត់ពិតប្រកបទៅជាមួយអាឡោះសុផានាហូវតាឡាវរ៉ាប់ដល់ឡាហ៊ូលឡាឌីនកាហ្វារូប៊ីហ្គៃឌីហ៊ីមលំយ៉ាណាលូខៃរ៉ាវកាហ្វាឡាហ៊ូលមូមីនីនអលកីតាលវកានអាឡោះកូវីយ៉ាន់អាស៊ីសាអល់ឡោះប្រាប់ថាអល់ឡោះសូឡាបានបង្វិលអ្នកដែលកាហ្វេទាំងឡាយឲ្យវិលត្រឡប់ទៅវិញជាមួយនឹងការខឹងសម្បាររបស់ពួកគេយើងឃើញថាកូរ៉េសនៅក្នុងសមរភូមិអល់អះហ្សាបដែលគាត់លើកតបមកច្រើនសន្ធឹកសន្ធាប់សហការជាមួយនឹងខាងភៀគីយេហូតដើម្បីវាយលុកអ្នកអ៊ីស្លាមនៅម៉ាឌីណាហើយពួកគាត់គិតថាពួកគាត់មិនបរាជ័យទេប៉ុន្តែអល់ឡោះសូឡាបានបង្វិលល្បិចកលរបស់ពួកគាត់បង្វិលអភាពអាក្រក់របស់ពួកគាត់ឲ្យពួកគាត់ខ្លួនឯងជាអ្នកទទួលខណៈពេលដែលពួកគាត់មានការខឹងសម្បារយ៉ាងខ្លាំងជាមួយនឹងភាពបរាជ័យយើងឃើញថាកងទ័ពប្រមាណជា10,000នាក់តទល់ជាមួយនឹងកងទ័ពប្រមាណជា3,000នាក់បើយើងគិតថាធម្មតាគឺគួរតែអ្នកដែលច្រើននោះឈ្នះអញ្ចឹងកូរ៉េនៅសម័យកាលនោះគាត់ថាគាត់មិនបរាជ័យទេប៉ុន្តែអល់ឡោះសូឡាគឺជាអ្នកដែលមានសមត្ថភាពលើពួកគាត់អល់ឡោះសូឡាជាអ្នកបង្កើតពួកគាត់អញ្ចឹងពួកគាត់ដែលគិតថាពួកគាត់អស្ចារ្យពួកគាត់រឹងមាំប៉ុន្តែត្រូវបរាជ័យនៅក្រោមស្នាដៃរបស់អ្នកអ៊ីស្លាមនៅពេលដែលពួកគាត់ចង់វាយលុកអ្នកអ៊ីស្លាមនៅម៉ាឌីណាដើម្បីបំបត្តិពួកអ្នកអ៊ីស្លាមប៉ុន្តែត្រូវត្រឡប់ទៅវិញយ៉ាងអាម៉ាស់បំផុតហើយអល់ឡោះសូឡាប្រាប់ថាឡំយ៉ាណាលូខៃរ៉ាមិនបានទទួលបានប្រការល្អដែលពួកគាត់ចង់បាននោះទេមិនបានទទួលជ័យជំនះនៅសមរភូមិនោះទេនៅពេលនោះវកាហ្វាឡាហ៊ូលមូមីនីនអាលកីតាលហើយអល់ឡោះសូឡាគ្រប់គ្រាន់ហើយដែលអល់ឡោះសូឡាជួយគ្រប់គ្រងអ្នកដែលមានអ៊ីម៉ានជួយអល់ឡោះសូឡានៅក្នុងសមរភូមិរបស់ពួកគាត់នៅក្នុងការច្បាំងរបស់ពួកគាត់អញ្ចឹងសួរថាតើនរណាអាចយកជ័យជំនះបានលើកងទ័ពអ្នកដែលមានអ៊ីម៉ានប្រសិនបើអល់ឡោះសូឡាជួយពួកគាត់អញ្ចឹងកុំថាឡើយកងទ័ពកូរ៉េនៅសម័យកាលនោះ10,000នាក់ទោះជាពួកគាត់100,000នាក់ឬ100,000នាក់ក៏មិនអាចទទួលយកជ័យជំនះលើអ្នកអ៊ីស្លាមបានដែរបសនវ៉ាអឡោះសូឡាជួយអ្នកដែលមានអ៊ីម៉ានជួយអឡោះសូឡាអញ្ចឹងកាលណាមានអឡោះជួយគឺគ្រប់គ្រងសម្រាប់យើងអញ្ចឹងសម័យតនៅសម័យនេះក៏ដោយអ្នកអ៊ីស្លាមគឺគាត់មិនត្រូវអស់សង្ឃឹមនោះទេនៅពេលដែលឃើញតបសត្រូវច្រើនលើសលុបអ្នកដែលបំពានអ្នកដែលប្រតិងើអយុធធរសំភារៈសឹកក៏ទំនើបកងតបគាត់ច្រើនប្រទេសគាត់ជឿនលឿនអញ្ចឹងយើងក៏គិតថាប្រទេសដែលទន់ខ្សោយប្រទេសអ៊ីស្លាមដែលទន់ខ្សោយគឺសត្វត្រូវបរាជ័យក្រោមស្នាដៃរបស់គាត់មិនចឹងទេជួនកាលអល់ឡោះសូឡាឲ្យអ្នកកាហ្វេបរាជ័យក្រោមស្នាដៃតិចតួចរបស់យើងជាអ្នកអ៊ីស្លាមក្រោមស្នាដៃអ្នកដែលមានអ៊ីម៉ានពិតប្រាកដចំពោះអល់ឡោះសូឡាព្រោះកាលណាអល់ឡោះសូឡាជួយពួកគាត់ហើយមាននរណាម្នាក់អាចយកឈ្នះពួកគាត់បានទេវកានអល់ឡោះកូវីយ៉ាន់អ៊ូស៊ីសាអល់ឡោះសូឡាប្រាប់ថាអល់ឡោះសូឡាគឺជាអ្នកដែលរឿងមកបំផុតជាអ្នកដែលមានអានុភាពបំផុតគ្មាននរណាម្នាក់អាចយកឈ្នះអល់ឡោះសុផានុតលាបាននោះទេអល់ឡោះបាននេះមកទូលទៀតថាវ៉អានซะលលឌីនវ៉ាហារូហ៊ុមមិនអាហ្លិលគីតាបមិនស៊យាស៊ីហ៊ីមវ៉កាដហ្វហ្វីកូលូប៊ីហ៊ុមរូហ្វរីកានតកតលូនវ៉តាស៊ីរូនហ្វរីកាមានន័យថាអល់ឡោះសុផានុតលាបានបញ្ចុះអាហ្លិលគីតាបទាំងឡាយអល់ឡោះសូឡាបានបញ្ចុះអ្នកទាំងឡាយដែលជួយអះលីគីតាបអល់ឡោះសូឡាបានបញ្ចុះអ្នកទាំងឡាយដែលជួយពួកគេនៃអះលីគីតាបមានន័យថាអល់ឡោះសូឡាបានបញ្ចុះខាងភៀគីយេហូតដែលសហការជាមួយនឹងកូរ៉េសនៅមក្កាមានសៀអស៊ីហ៊ីមអំពីបន្ទាយរបស់ពួកគេវកាដហ្វហ្វីកូលូប៊ីហ៊ុមរូ
ถ้าลักษณะบ้านเพื่อเอาขนมเชิดหรือว่าผู้เกย์คือมีการภัยคลาดฟารีกันจะกดจูรุนด้านในเป็นผู้เกย์มีกรมเตรียมสำลับเตรียมผู้เนี่ยสำลับวัตสิรุนฟารีกันให้มีกรมเตี้ยเตรียมผู้เนี่ยจับเทวดาช่วยศึกในขนมอายันนี้ลักษณะช่างสำนักเลยยาฮูดบันีกอไรดะในเป็นด้านนบีมุฮัมมัดสุลตานให้ชราเตมดีนะดับองในมดีนะคือมีนยาฮูดไปกอลสัมปันคือบานูไคนุกะบานูนาซีรให้นักบานูกอไรดะนบีบานเชาะกับพรมเพียงสันนภีบชิมุยผู้คัดปนท้ายข้างเพียกี้ยาฮูดแต่งไปกอลสัมปันคือผู้คัดบานบัดกับสัญญาชิมุยในอิสลามให้ผู้คัดสหการชิมุยสตรีขังกราดไม่ถือบาปในอิสลามมาดองมุยกอลสัมปันมาดองมุยกอลสัมปันระหูดอลกอลสัมปันบานีกอไรดะนี่ในขณะสมรภูมิอาซาบเปิดดาลกุเรชจิมุนปะสัมปอนอาซาบเลือกตอบมาลองปอดมาดีนะในเพลนุข้างเพื่อกี้ยาฮูดบันีกอไรดะกอดบานบัดกับสัญญาจิมุนในอิสลามได้สหการลุยสหการจิมุนนั้นกุเรชในสมัยกาลนุเจ้าคราวเปิดดาลปะสัมปอนอาซาบปราชัยนบีสุลต่านหันหนึ่งนะนบีอิมันพระท้าสตรีปราชัยว่าตลอดตัวสรภูมิหายนบีก็ว่าตลอดตึกเตะอันนั้นปฏิยอันนั้นกลายสมรภูมิเดทเตะว่าตลอดตัวเองเพื่อนบีพร่องตุ่มและมีทาริบชามอวตตกดะตามธรรมดาเวงเพื่อนุจิเบรดบานมาตอนบีท่าอัลมาฮัมมัดได้พร่องตุ่มและอวตริบชามอวตตกหายได้ยังไงนบีท่านังให้พระสมรภูมิมาจับหายเพื่อนุจิเบรดบานปราบท่าจุ่มนายผู้ยืดจิบลายกัดคืออัดตุ่มและอวตบอกผู้ยืดตีตอนตุ่มและอวตบอกผู้ยืดตีเพื่อนุนบีสวดท่าត្រូវប្រយុទ្ធប្រឆាំងនឹងនរណាទៀតជីប្រេលក៏បាននាំវ៉ៃពីអាឡោះសូឡាឲ្យនបីយើងធ្វើដំណើរទៅកាន់បានីកូរ៉ៃតោះអញ្ចឹងពេលនោះនបីបានប្រកាសក្នុងចំណោមសាវ័តថាឡាយុសលលៀនណាហាឌុនិលអស្រអ៊ីឡាហ្វីបានីកូរ៉ៃតោះមានថាក៏ឲ្យបុគ្គលណាម្នាក់នេះពូអ្នកប្រតិបត្តិសូឡាតអស្រអស្រលើកឡើងតើទៅដល់បានីកូរ៉ៃតោះសួរថាហេតុអីបានជាត្រូវច្បាំងនឹងបានីកូរ៉ៃតោះព្រោះថាបានីកូរ៉ៃតោះបានសហការជាមួយកូរ៉េសចឹងបើសិនបើអ្នកអ៊ីស្លាមចាញ់នៅសម័យកាលនោះយ៉ាងម៉េចអ្នកអ៊ីស្លាមនឹងត្រូវគេសម្លាប់ទាំងអស់បរោះនៅសម័យកាលនោះត្រូវគេសម្លាប់ទាំងអស់នៅមាឌីណាចឹងគ្រោះថ្នាក់ចឹងឆ្លៀតឱកាសនៅពេលដែលកូរ៉េសបរាជ័យចឹងវាជាពេលវេលាដែលត្រូវបោសសម្អាតអ្នកក្បត់ចោលចឹងពេលនោះជីប្រេលបាននាំវ៉ៃប៊ីអឡោះសូឡាបញ្ជាឲ្យនប៊ីយើងគឺមិនត្រូវទម្លាក់មិនតាន់ត្រូវទម្លាក់អាវុធទេគឺចាំបាច់ត្រូវតែបន្តច្បាំងនឹងបានីកូរ៉េសដែលលួចសហការជាមួយនឹងស្ត្រីរបស់អ្នកអ៊ីស្លាមនៅសម័យកាលនោះអញ្ចឹងនប៊ីហើយនឹងសាហបាតក៏បន្តដំណើរយើងឃើញថាជាមួយនឹងសមរភូមិដ៏តានតឹងនៅអាហ្សាបមិនតាន់បានសម្រាកទេចប់ភ្លាមគឺត្រូវធ្វើដំណើរទៅកូរ៉េដល់ប៉នេះកូរ៉េដល់អញ្ចឹងពេលដែលនប៊ីហាមឃាត់ថាកុំឲ្យបុគ្គលណាម្នាក់នៃពួកអ្នកប្រតិបត្តិសាឡាតអសាតលើកឡើងទៅដល់ប៉នេះកូរ៉េដល់សាហបាតក៏នាំគ្នារស់រានជាមួយនប៊ីទៅប៉នេះកូរ៉េដល់នៅតាមផ្លូវវកទូអសាតមកដល់ពេលសាវាតខ្លះក៏ថានប៊ីបានផ្ដាំថាកុំអើតន់សាឡាតអសាតលើកឡើងទៅដល់បានីកូរ៉ៃដោះសិនចឹងសាវាតខ្លះក៏យកតាមពាក្យនប៊ីផ្ដាំចឹងក៏ទៅបីវកទូអសាតមកដល់ក៏អត់សម្យ៉ាងទេគាត់ខំបន្តដំណើរទៅដល់បានីកូរ៉ៃដោះសាវាតខ្លះទៀតក៏ថាក៏យល់ពាក្យសម្ដីនប៊ីក៏ថាអត់ទេនប៊ីគ្រាន់តែចង់ឲ្យយើងធ្វើដំណើរឲ្យលឿនមានន័យថាកុំឲ្យយឺតយ៉ាវក្នុងការធ្វើដំណើរបើវកទូសម្យ៉ាងមកដល់យើងសម្យ៉ាងធម្មតាប៉ុន្តែធ្វើម៉េចទៅឲ្យលឿនចេះសបាតមកក្រុមសម្យ៉ាងតាមផ្លូវវត្តអសរសបាតខ្លះអត់សម្យ៉ាងទេទៅដល់បនីកូរ៉ៃដោះបានសម្យ៉ាងហើយវាផុតវត្តមានន័យថាទៅដល់បនីកូរ៉ៃដោះគឺក្រៅពេលផុតវត្តអសរចឹងពេលទៅដល់នោះព័ត៌មាននឹងបានទៅដល់នប៊ីនប៊ីអត់បន្ទោសសបាតក្រុមណាមួយទេមានន័យថានប៊ីទទួលស្គាល់ថាទាំងពីរនោះគឺសត្វត្រឹមត្រូវដូចគ្នាពួកគាត់ទាំងពីរយ៉ាងម៉េចសត្វតែចាំអនុវត្តតាមការណែនាំរបស់នប៊ីគ្រាន់តែការយល់ខុសគ្នាចេះឃើញថាពេលទៅដល់បនីកូរ៉ៃដោះនៅពេលនោះអ្នកអ៊ីស្លាមបានឡោមព័ទ្ធយាហូតនៅបនីកូរ៉ៃដោះអញ្ចឹងក្រោយមកគឺពួកគាត់បានទទួលបរាជ័យសូមចោះចាញ់អ្នកអ៊ីស្លាមនៅសម័យកាលនោះចេះឃើញថាលទ្ធផលនេះហើយដែលអល់ឡោះសូឡាបានមានបន្ទូលនៅក្នុងអាយ៉ាត់នេះថាវ៉ាអានសាលលឡាឌីណាហ្វារូហ៊ុមមីនអាហ្លីគីតាបអល់ឡោះសូឡាបានបញ្ចុះអ្នកទាំងឡាយដែលជួយកូរ៉េសជួយបកសម្បត្តិអាហ្សាបនៃអាលីគីតាបមានសយ៉ាស៊ីហេមពីបន្ទាយរបស់ពួកគេគណៈពេលដើមឡើយពួកគាត់
ចង់តតាំងប៉ុន្តែក្រោយមកមិនយូរប៉ុន្មានគឺពួកគាត់ត្រូវបរាជ័យអល់ឡោះសាឡាបានធ្វើឲ្យចិត្តរបស់ពួកគាត់មានការភ័យខ្លាចយល់ឃើញថានៅពេលដែលទីហ៊ានអ៊ីស្លាមនៅពេលដែលអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសាឡាមានភាពរឹងមាំស្ត្រីគឺមានការភ័យខ្លាចសួរថាតើមាននរណាដែលមិនខ្លាចក្រុមទីហ៊ានដែលមិនខ្លាចស្លាប់និយាយថាអ្នកអ៊ីស្លាមដោយបានរំលឹកមិញថាកាលណាស្ត្រីចង់វាយលុកគាត់ស្ត្រីចង់ធ្វើបាបគាត់នៅក្នុងសមរភូមិពួកគាត់តតាំងដោយអង្គអាចបំផុតស្លាប់ឋានសួគ៌របស់អល់ឡោះសូឡាបានទទួលជ័យជំនះគឺយើងទទួលបានទ្រព្យជ័យផលចឹងពេលនឹងសត្វល្អចឹងជាមូលហេតុនាំឲ្យអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាគឺពួកគាត់មានភាពអង្គអាចនៅក្នុងការប្រយុទ្ធប្រឆាំងនឹងសត្រូវនៅសមរភូមិចឹងអល់ឡោះសូឡាបានធ្វើឲ្យអ្នកដែលសហការជាមួយបកសម្បត្តិអាស៊ីមនោះគឺបរាជ័យអល់ឡោះប្រាប់ទៀតថាវ៉ោរថគុំអរដហុំវ៉ឌីយ៉ារហុំវ៉អំវ៉ាលហុំវ៉អរដលំតតអ៊ូហាវ៉កានអល់ឡោះអាឡាគុលស៊ៃនកាឌីរ៉ាអល់ឡោះសូឡាបានឲ្យពួកអ្នកខ្លាយជាម្ចាស់កម្មសិទ្ធិលើទឹកដីរបស់ពួកគេភូមិស្រុករបស់ពួកគេហើយនឹងទ្រព្យសម្បត្តិរបស់ពួកគេនឹងទឹកដីដែលពួកអ្នកមិនធ្លាប់ជាន់វាមិនធ្លាប់ដើរលើវាពីមុនមកវកានអល់ឡោះអាឡាគុលស៊ៃនកាឌីរ៉ាអល់ឡោះសូឡាគឺជាអ្នកដែលមានសមត្ថភាពលើអ្វីៗទាំងអស់អញ្ចឹងត្រង់កន្លែងនេះគឺរំលឹកយើងជាអ្នកអ៊ីស្លាមឲ្យមានការអត់ធ្មត់អល់ឡោះសូឡាសន្យាជួយអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាសំខាន់យើងជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសូឡាឬអត់អល់ឡោះសូឡាសន្យាតបស្នងល្អដល់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានតាឡាចឹងទោះបីថាពេលខ្លះជួបប្រទះនឹងស្ថានភាពលំបាកស្ថានភាពតានតឹងយើងត្រូវអត់ធ្មត់នៅពីក្រោយភាពតានតឹងនេះនឹងមានភាពងាយស្រួលនៅបន្ទាប់ពីការលំបាកនេះគឺយើងនឹងទទួលបានភាពងាយស្រួលប៉ុន្តែអ្នកខ្លះដែលគាត់ចោះចាញ់មុនពេលដែលជ័យជំនះមកដល់ចឹងធ្វើឲ្យគាត់ខ្លាចទៅជាអ្នកដែលបរាជ័យតែយើងជាអ្នកឥស្លាមគឺតស៊ូដល់ទីបំផុតក្នុងការប្រយុទ្ធប្រឆាំងនឹងសត្រូវប្រសិនបើពួកគេបំពានលើយើងជាអ្នកឥស្លាមដូចនាវីបានធ្វើហើយជ័យជំនះគឺមិនអាស្រ័យលើបរិមាណកងទ័ពមិនអាស្រ័យលើមសុបាយឬសំភារៈសឹកសុតសាននោះទេគឺជាការកំណត់របស់អល់ឡោះសុបហានុតាឡាចឹងនៅឥស្លាមចូលរួមសមរភូមិជាច្រើនដល់កងទ័ពតិចជាងសត្រូវហើយសំភារៈសឹកគឺអត់ទំនើបដោយសត្រូវអត់ច្រើនដោយសត្រូវទេប៉ុន្តែអល់ឡោះសូឡាជួយពួកគាត់ឲ្យទទួលជ័យជំនះដោយសមរភូមិបាដរសមរភូមិអលអះហ្សាបហើយនៅសមរភូមិផ្សេងផ្សេងទៀតជាច្រើនដែលនៅក្នុងប្រវត្តិសាស្ត្ររបស់សាសនាឥស្លាមបានចងក្រងយ៉ាងច្បាស់ថាយើងទទួលជ័យជំនះដោយសារការជួយពីអល់ឡោះសុបហានុតាឡានៅពេលដែលយើងមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសុបហានុតាឡាអល់ឡោះសូឡានឹងជួយយើងអល់ឡោះសូឡាសន្យាជួយយើងនៅពេលដែលយើងជួយសាសនារបស់អល់ឡោះសុបហានុតាឡាតែយើងសម្រាប់ដំណឹងសិនរងចាំសាឡាតសិនបងប្អូនមានសំណួរអាចសួរបានឬគ្មានទេយើងសម្រាប់រងចាំសាឡាតសល្លឡោះអាឡានាប៊ីណាមុហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសហ្បីអិច្មាអ៊ី